ចាអនឡុងនាងអ្នកស្ដាប់ជាទីមេត្រីព្រះបានពញ្ញាយ៉ាងដែលក្រុងរាជនៅពាក់កណ្ដាលទី1នៃសតវត្សទី15គឺជាព្រះមហាក្សត្រដែលជាប់ព្រះនាមក្នុងប្រវត្តិសាស្ត្រថាជាក្សត្រាអង្គអាចក្លាហានព្រំដោះយកក្រុងអង្គរពីសៀមបានមកវិញនិងជាស្ដេចដែលលើករាជធានីមកតាំងនៅក្រុងភ្នំពេញសព្វថ្ងៃផង សូមអញ្ជើញលោកអ្នកនាងស្ដាប់ការរៀបរាប់អំពីប្រវត្តិសាស្ត្រខ្មែរនេះដំណាក់កាលនេះរបស់លោកជុនច័ន្ទបុត្រដូចតទៅ ពេលដែលទ័ពសៀមបានចូលមកលុកលុយវាយបែកក្រុងអង្គរជាលើកទី2នៅឆ្នាំ1714កៅសិបបីនោះចៅពញាយ៉ាតដែលជាព្រះរាជបុត្ររបស់ព្រះបាទសូរ្យវង្សព្រះមហាក្សត្រដែលបានរំដោះក្រុងអង្គរពីកណ្ដាប់ដៃសៀមលើកទី1មកវិញបានរត់រួចហើយភៀសព្រះអង្គទៅរៀបចំកែនទ័ពនិងបោះទីតាំងហាត់វឹកវឿនទ័ពនៅទួលបាសានទីឋានដែលព្រះបិតារបស់ព្រះអង្គ ធ្លាប់ប្រើប្រាស់ជាមូលដ្ឋានទ័ពពីលើកមុនក្រោមការដឹកនាំរបស់ពញាយ៉ាតទ័ពខ្មែរបានរីចម្រើនយ៉ាងឆាប់រហ័សបំផុតគឺរយៈពេលតែ5ខែប៉ុណ្ណោះទ័ពខ្មែរអាចមានសមត្ថភាពវាយរំដោះយកក្រុងអង្គរមកវិញបានប៉ុន្តែមុននឹងទ័ពធំចូលវាយលុកក្រុងអង្គរលើកនេះព្រះអង្គបានប្រើឧបាយកលឲ្យអាមាត្យជំនិតពីរនាក់ឈ្មោះពេជ្រនិងពៅដែលជាបងប្អូនបង្កើតដឹកនាំទាហានស្ម័គ្រចិត្តដប់នាក់ ទៅសារភាពសុំចុះចូលជាមួយស្ដេចសៀមព្រះអនុរាជាដែលសោយរាជនៅក្រុងអង្គរហើយព្រាមនោះបានឃើញថាស្ដេចសៀមភ្លេចខ្លួនហើយបងប្អូនទាំងពីរនាក់ក៏ដកកំបិតស្នៀតដែលលាក់ក្នុងផ្ដួងសក់ស្ទុះទៅចាក់ព្រះអនុរាជាស្ដេចថៃសកុតទៅពេលនោះសភាជ្រួលច្របល់ក្នុងមហានគរក៏ផ្ទុះឡើងឯសម្ដេចចៅពញាយ៉ាតអនុរាជាដែលទ្រង់បានត្រៀមទ័ពរួចជាស្រេចក៏ទ្រង់វាសម្រុកចូលក្រុងអង្គរដោយជោគជ័យហើយទីបំផុត ក៏បានរំដោះរាជធានីអង្គរឲ្យរួចផុតពីកណ្ដាប់ដៃសៀមមកវិញនៅឆ្នាំ1714នៅទីបញ្ចប់នៃសង្គ្រាមស្ដេចពញាយ៉ាតបានឃើញស្រីម្នាក់កំពុងក្រាបយំប្របកោតស្ដេចសៀមព្រះអនុរាជាព្រះអង្គក៏ទ្រង់សួរនាំព័ត៌មានសពបែបយ៉ាងហើយបានដឹងថានាងនោះឈ្មោះស៊ីសង្ងាមជាបងប្អូនជីដូនមួយផងនិងជាព្រះមនាងរបស់អនុរាជាផងព្រះអង្គទ្រង់សពព្រះរាជហឫទ័យណាស់ ហើយទ្រង់លើកយកអ្នកមានស៊ីសង្ងាមជាស្រីសៀមនោះទុកជាស្នំឯងក្រោយពីបានទទួលជោគជ័យជាស្ថាពរហើយសម្ដេចព្រះសុគន្ធារាជាគណៈរាជគ្រូបរិហិតរាជវង្សានុវង្សអង្គអគ្គមហាសេនាសេនាបតីទូចធំខ្ញុំរាជការក៏ជាងសម្ដេចចៅពញាយ៉ាតឲ្យឡើងសោយរាជ្យដែលមានព្រះនាមក្នុងរាជថាព្រះបាទសម្ដេចព្រះរាជអង្ការព្រះបរមយ៉ាតរាជាធិរាជ ហើយព្រះអង្គទ្រង់គ្រងរាជដោយទស្សពិតរាជធម៌ព្រះអង្គទ្រង់បានទំនុកបម្រុងព្រះពុទ្ធសាសនាយ៉ាងក្រៃលែងហើយរៀបប្រជាគ្រប់គ្នាក៏បានទទួលសេចក្តីសុខសន្តិភាពជារៀងរហូតក្នុងរាជរបស់ព្រះអង្គចំពោះនយោបាយក្រៅប្រទេសវិញព្រះអង្គបានចងស្ពានមេត្រីជាមួយប្រទេសចិនដោយបានបញ្ជូនរាជទូតទៅកាន់ប្រទេសចិននៅឆ្នាំ 1421នៃគ្រិស្តសករាជថែមទៀតផងពីឡើងសោយរាជ ព្រះអង្គទ្រង់បានទទួលពិធីរាជាភិសេកនៅរាជធានីអង្គរប៉ុន្តែព្រះអង្គទ្រង់សោយទីវង្គតនៅរាជធានីភ្នំពេញជារាជធានីដែលព្រះអង្គបានកសាងឡើងនៅឆ្នាំ 1934ហើយព្រះអតិថិតរបស់ព្រះអង្គត្រូវបានគេតម្កល់ទុកក្នុងមហាចេតិយ៍ដែលសាងឡើងដោយព្រះរាជបុត្ររបស់ព្រះអង្គនៅលើភ្នំដូនពេញសព្វថ្ងៃនេះគឺព្រះបាទពញាយ៉ាតនេះហើយដែលបានផ្ដូររាជធានីពីអង្គរមកទួលបាសាន រួចមកភ្នំពេញឬចតុមុខឯកាលបរិច្ឆេទនៃរជ្ជកាលរបស់ព្រះអង្គវិញមានឯកសារខុសៗគ្នាជាច្រើនដូចជាឯកសារមហាបុរសខ្មែរថាពីឆ្នាំ 1382 ដល់ឆ្នាំ 1429 ឯកសារព្រះរាជពង្សាវតារនៃប្រទេសកម្ពុជារបស់ក្រសួងអប់រំឯកសារម្ចាស់ក្សត្រីមាលីកានិងឯកសារលោករ៉ូគូវិតថាពីឆ្នាំ 1421 ដល់ឆ្នាំ 1462 ឯកសារលោកត្រងៀថាពីឆ្នាំ 1394 ដល់ឆ្នាំ 1463 និងឯកសាររបស់លោកដូហ្វាងមឺនីថាពីឆ្នាំ 1432 ដល់ឆ្នាំ 1467 ខ្ញុំជុនច័ន្ទបុត្រវិទ្យុអេស៊ីសេរីក្រុងភ្នំពេញ